bạn xôm cột chim đẹp su phục mẹ bông ổn có kia chỉ tin được rất bạn sụp bài chỉ tế phục mẹ bông ổn bạn cái này đấy nhom miền chỉ bật sau nâng chim này đang mày mũi đầm bay chạy đầm lệ đào phục mẹ bông ổn có kia bạn đắng đây em pk bằng cật group là telegram hay nâng bằng cật channel là telegram đầm bay dừng prepra với cá rùm kia tại mặt đònต่อทำไมกระบวนการเปลพวกแม่บางคนเบอร์อินเทอร์เน็ตมั้งให้โจทย์แต่เบอร์การวิธีเทเลกราฟบ้านนี่คือเพียงตัวบัตรให้ในเลยคอมพิวเตอร์นะตัวมั้งจะสัญญาณเตะใบvàตัวมั้งยืมบังเกิดเปียมุ้ยท้า new group โอเคจะเลือกเปีย new group มั้งđãทำไมผู้ทอยังđãท้าสอนเลยวิธีโอเคhai tập mới dùng bờ vùng chó đã thá group ok group tập mới bật vùng tròn vĩnh tập mới xôm chạy tiệt hạ này và tập mới VOS smart chật chối group bảo dưỡng khi chạp phí pi nẹ làng tàu nó hiện ai ad và nẹ rồi pi nẹ cho mùi năng admin luôn dương tối ba mình tẹt nẹ phần này pi nẹ cháu hay bật tập móc nhom chạy cái này create bạn bắt card group bạn chụp chạy ấy ở sắp vào máy TV group bạn bắt tập pi dương bắt card group bạn mùi ấy dương ai chạy mơ cái này ní bạn ní cứ chia sẻ máy chạy bảo dưỡng bạn bắt tập mới dương ai chạy nơi cái này sinh nhà bố mẹ tụi mình ní bà dương chạy add smart chụp bật hàm thiệt màu đóแต่nhưng mà ban bật hàm thì tế cứ nhầm ban bật cận group ban mùi một ban năng hới hay dương trôi và thôi giờ mày tiết trôi một cái lệnh nhà trì bay mó bạn hay dương trôi một cái lệnh bạn bên này group trôi bên này group bạn cái lệnh ní nhầm đố há vị trí top mốc cái lệnh ní dương chạy cái lệnh private mó và tập móc cho cái lệnh private á về miền và public group hay là private group public group đúng cứ miền này thái dương ôi cái khơiជាសាធារណៈបើសិនជា private group គឺឃើញតែម្នាក់យើងទេលោកត្រាតែយើងផ្ញើ link ឲ្យគេទៅគេចូលរួមបានណាគេអត់អាច search ឃើញទេអូខេដូច្នេះខ្ញុំដាក់ថា public group បាទបន្ទាប់មកគេឲ្យយើងបង្កើត link បើថតថាខ្ញុំដាក់ថាខ្មែរ traditional ខ្មែរ medicine ប៉ុណ្ណឹងមកឃើញនៅវាដាក់ថា this link is available មានន័យថា link នេះគឺដំណើរការបានហើយបាទបន្ទាប់មកយើងដាក់ restrict saving content បាទដាក់ restrict ក៏បានដែរបើយើងចង់ដាក់ណាបាទយើងគ្លីកកន្លែងនេះមួយមកហើយយើងជ្រើសរើសកន្លែង public បន្ទាប់មកសូមចុចថាពាក្យថា save បាទបន្ទាប់មកយើងបាន link រួចហើយយើងបន្ទាប់មកយើងកន្លែងដាក់វិពណ៌នាថាមានប្រភេទឱសថបុរាណជាច្រើនប្រភេទបាទខ្ញុំដាក់តែប៉ុណ្្នឹងទេចាំដាក់ពេលក្រោយទៀតបាទបន្ទាប់មកគ្រប់យើងគឺ publish ជាសាធារណៈហើយបាទ reason ទទួលដល់គឺ16នាក់ហើយបាទ permission គឺ8លើ8បាទ administrator គឺយើងជាអ្នកជំនួយការហ្នឹងគឺម្នាក់យើង assistant ហ្នឹងគឺយើង member របស់យើងគឺ3នាក់បានចូលរួមហើយគ្រាន់តែខ្ញុំបង្កើតបាញ់ណាបាទបន្ទាប់មកយើងចុច save បាទនេះយើងបានគ្រប់មួយហើយបាទដែលអ្វីដែលពិសេសជាងនេះទៀតនោះគឺការបង្កើត channel ណាតោះចុចសញ្ញាត្រី3បន្ទាប់មកយើងចុចយក new channel បាទបន្ទាប់មកយើងដាក់ឈ្មោះ channel មកដាក់ដូចគ្នាខ្ញុំដាក់ឈ្មោះដូចគ្នាទេសតបុរាណខ្មែរសតបុរាណខ្មែរហើយបើវងកញ្ចក់កន្លែងខ្ញុំដាក់ channel ខ្ញុំដាក់ថា channel កុំឲ្យច្រឡំគ្នាបន្
ទាប់មកកន្លែងនេះយើងដាក់ការវិពណ៌នាស្រេចក៏បានដែរមានឱសថប្រភេទចូលភេទនៅទីនេះបាទបន្ទាប់មកខ្ញុំយើងចង់ដាក់ហ្វូតូក៏បានដែរណាចុចកន្លែងហ្វូតូមកដាក់មកតែខ្ញុំអត់ទាន់បានដាក់ទេខ្ញុំដាក់ពេលក្រោយណាអូខេបន្ទាប់មកយើងចុចកន្លែង create បន្ទាប់មកគេឲ្យយើងបង្កើត link ទៀតហើយបាទ link channel ពីមុន link group ឥឡូវ link channel ណាបាទកន្លែងនេះយើងអាចជ្រើសរើសថា private ក៏បានឬក៏ publish ក៏បានដែរបើសិនយើងដាក់ private channel មានន័យថាគេឲ្យ link ស្រាប់ហើយតែបើសិនជាយើងដាក់ថា publish ជាសាធារណៈគឺគេទាមទារឲ្យយើងបង្កើត link ដោយខ្លួនឯងបាទកន្លែងនេះខ្ញុំដាក់ថាខ្មែរ channel ខ្ញុំដាក់ channel បន្ទាប់មកវាដាក់ថា this link is available គឺ link នេះអាចដំណើរការបានហើយយើងដាក់ប៉ុណ្ណេះមកឬក៏យើងថែមពាក្យតិចទៀតមើលបានអត់អត់បានទេខ្ញុំដាក់តែប៉ុណ្ណឹងហើយវាដាក់ពណ៌ខៀវអញ្ចឹងគឺបានហើយយើង save មកបាទបន្ទាប់មកកន្លែងនេះយើងអាច add សមាជិកយើងចូលក៏បានដែរចុចមួយមកយើងចុច add នោះបាទ add ចូលបានសមាជិកយើងម្នាក់ហើយនឹងសមាជិកដែលយើង add ម្នាក់បាទខ្ញុំបានអានេះ channel អានេះគ្រប់អូខេដើម្បីយើងធ្វើការរួមគ្នាបានសូមចុចកន្លែងពាក្យថា channel ដដែលបាទបន្ទាប់មកសូមចុចយកកន្លែងនេះហើយយើងយកពាក្យថា manage channel បាទបន្ទាប់មកសូមបងប្អូនចុចកន្លែង discussion បាទបន្ទាប់មកយើងធ្វើការជ្រើសរើសទៅលើគ្រប់ណានេះគ្រប់ដែលខ្ញុំបង្កើតមានន័យថាយើងចុចនៅលើ channel ហើយយើង add ទៅលើគ្រប់របស់យើង select នៅលើគ្រប់នេះមកយើង link គ្រប់បញ្ចូលគ្នាអូខេបន្ទាប់មកយើងវាចូលបាទ discussion ជាមួយនឹងគ្រប់ហ្នឹងណាឱសថបារាំងខ្មែរ VT គ្រប់ហ្នឹងអូខេយើងចុច save មកបន្ទាប់មកយើងធ្វើការផ្ញើឧទាហរណ៍ខ្ញុំដាក់ថាពាក្យ hi teacher យកមក hi teacher យកផ្ញើមកតើមានអ្វីកើតឡើងបាទ channel នេះឃើញទេបងប្អូនវាលោតចូលមកក្នុងក្រុមរបស់យើងដោយអូតូម៉ាទិកណាយើងបើកនៅក្នុងក្រុមនឹងមកយើងឃើញបាទឃើញទេនេះ hi teacher ដូចគ្នាហើយមានរូបភ្នែកមានរូបចំនួនមើលចំនួនមនុស្សមើលណាម្នាក់ពីរនាក់ឡើងដល់ K ដែរណាអាស្រ័យទៅលើគេមើលច្រើនបាទវីដេអូនៃការចែករំលែកបទពិសោធន៍ទាក់ទងទៅនឹង Telegram ពុកម៉ែបងប្អូនគឺត្រូវបានបញ្ចប់ទៅត្រឹមប៉ុណ្្នឹងហើយបើសិនជាពុកម៉ែបងប្អូនពេញចិត្តនៅវីដេអូដែលការបង្កើតឡើងរបស់ខ្ញុំបាទសូមកុំភ្លេចចុច like ហើយ subscribe ម្នាក់មួយដើម្បីបានវីដេអូល្អៗទាក់ទងនឹងបច្ចេកវិទ្យាបន្តទៀតពេលនេះដែរវត្តមានរបស់ខ្ញុំបាទសូមរំលឹកកាយគ្រប់លាជួបគ្នាវីដេអូក្រោយល្អៗបាយបាយជម្រាបលា